ឆ្នាំ2023ផ្លូវសំខាន់ពីខ្សែមានតម្លៃជាង450លានដុល្លារនិងរួចរាល់ 100% ជាដំណឹងដ៏រីករាយមួយសម្រាប់ប្រជាពលរដ្ឋកម្ពុជាគណៈនៅក្នុងឆ្នាំ2023ខាងមុខនេះផ្លូវសំខាន់ចំនួន2ខ្សែដែលមានតម្លៃសាងសង់សរុបជាង450លានដុល្លារនិងបញ្ចប់ការសាងសង់ព្រមទាំងដាក់ឲ្យប្រើប្រាស់ជាផ្លូវការបន្ទាប់ពីចំណាយពេលនៃការសាងសង់អស់ជាច្រើនខែសម្រាប់ផ្លូវសំខាន់ពីរខ្សែខាងលើនេះរួមមានទី1ផ្លូវក្រវ៉ាត់ក្រុងទី3សពថ្ងៃផ្លូវក្រវ៉ាត់ក្រុងទី3ជាផ្លូវយុទ្ធសាស្ត្រដ៏សំខាន់បានសម្រេចការសាងសង់ជិត 80% ហើយក្រោយពីបើកដំណើរការសាងសង់ក្នុងអំឡុងខែមករាឆ្នាំ2019បើតាមការគ្រោងទុកផ្លូវនេះនឹងសម្រេចរួចរាល់នៅដើមខែកញ្ញាឆ្នាំ2023ខាងមុខនេះសូមបញ្ជាក់ផងដែរថាផ្លូវក្រវ៉ាត់ក្រុងទី3មានប្រវែងសរុប 52.983 គីឡូម៉ែត្រមានទទឹង 22 ម៉ែត្រមាន4កណ្ដុងផ្លូវនេះតភ្ជាប់ពីផ្លូវជាតិលេខ6លេខ5លេខ4លេខ3លេខ2រហូតដល់ផ្លូវជាតិលេខ1កាត់ភូមិសាស្ត្ររាជធានីភ្នំពេញនិងខេត្តកណ្ដាលដោយប្រើប្រាស់ថវិកាលើការសាងសង់ក្នុងទំហំទឹកប្រាក់ 267.67 លានដុល្លារអាមេរិក2ផ្លូវជាតិលេខ10គម្រោងសាងសង់ផ្លូវជាតិលេខ10ដែលតភ្ជាប់ពីសំឡូតវាលវែងអូសោមរហូតដល់ខេត្តកោះកុងដែលមានប្រវែងសរុប 197.33 គីឡូម៉ែត្របានសម្រេចការសាងសង់ជាង 60% ហើយផ្លូវដែលលាតសន្ធឹងកាត់ខេត្តបាត់ដំបងពោធិ៍សាត់រហូតដល់ខេត្តកោះកុងនេះនឹងផ្ដល់អត្ថប្រយោជន៍ជាច្រើនដូចជាការធ្វើដំណើរនិងជាផ្នែកមួយទាក់ទាញអ្នកទេសចរដែលចូលចិត្តធ្វើដំណើរកម្សាន្តអាចគយគន់ធម្មជាតិដ៏ស្រស់ត្រកាលដោយសារផ្លូវនេះមានធម្មជាតិជាច្រើនជាពិសេសព្រៃក្រាស់ៗយ៉ាងស្រស់ស្អាតសូមជម្រាបថាផ្លូវជាតិលេខ10នេះត្រូវបានបើកការដ្ឋានសាងសង់ក្នុងអំឡុងខែធ្នូឆ្នាំ2019នឹងបញ្ចប់នៅក្នុងខែធ្នូឆ្នាំ2023គណៈថវិកាដែលត្រូវចំណាយមានប្រមាណ188លានដុល្លារឯណោះ